ខ្ញុំកណ្ដាលខ្ញុំបានអាននៅពុទ្ធិរិយគាថាមួយទៀតបន្តគ្នាព្រះនាមសុភាដូចគ្នាទៀតនៅក្រុងរាជគ្រឹះដូចគ្នាទៀតប៉ុន្តែសុភានេះគឺហៅឈ្មោះបន្ថែមទៅទៀតជាប់ពាក្យទួងនឹងដំណើរដែលទៅកម្មជីវកម្មប្រវ័នទៀតណាជីវកម្មប្រវ័នគឺជាព្រៃស្វាយរបស់ពេទ្យជីវៈកោមារភ័ទណាណាចឹងទៅទៅឈ្មោះថាសុភាធរៈដែលនៅក្នុងជីវកម្មប្រវ័នណាបើលៃថាសុភាជីវៈកម្ពវនិកាធរៈណាសុភាជីវៈកម្ពវនិកាធរៈគឺជាសុភាធរៈដែលបាននៅក្នុងជីវកម្មប្រវ័នបានជាយកសេចក្តីនឹងមកពីព្រោះវាមានរឿងរ៉ាវនៅក្នុងជីវកម្មប្រវ័ននឹងក្នុងដំណើរដែលទៅកាន់ព្រៃស្ងាត់នឹងបានជួបជាមួយគ្នានឹងអ្នកលេងស្រីម្នាក់ណាសវណ្ណការរបត់នឹងគឺជាកូនជាមេះណាកូនជាមេះនឹងព្រះអត្ថកថាសម្ដែងថាជាអ្នកលេងស្រីទៀតផងអញ្ចឹងហើយចាប់ចិត្តស្រឡាញ់នាងនឹងតាំងពីមិនតាន់បួសនាងសុភានឹងគេតំណឹងច្រើនណាស់ណាគេតំណឹងច្រើនណាស់កូនអ្នកធំធំនៅក្នុងក្រុងរាជគ្រឹះនឹងណាកូនសិទ្ធីណាកូនអ្នកមានទ្រព្យសម្បត្តិអីហ្នឹងដល់វាច្រើនពេកអញ្ចឹងទៅវាមិនបានឲ្យមួយហើយក៏មិនបានឲ្យមួយទៀតអញ្ចឹងសួរកូនទៅត្រូវដោះស្រាយយ៉ាងម៉េចកូនបេដាណាបានកូនស្រីនឹងដែលបំពេញអភិនិហាបារមីមកក៏បានជម្រាបបេដាទៅការដោះស្រាយបញ្ហាមានតែឲ្យកូនបួសនឹងឯងបើវាធ្លាយបញ្ហាកន្លែងនឹងទៅក៏បានចាត់ចែងរៀបចំឲ្យកូនបានបួសក្នុងព្រះសាសនានៅក្នុងរាជគ្រឹះនឹងឯងណាហើយក៏ប្រព្រឹត្តបរិបត្តិពធក្រោយទីបួសនឹងទៅបានសម្រេចអនាគាមិផលទាំងណាបានសម្រេចព្រះអនាគាពេលមួយកំពុងតែធ្វើដំណើរទៅកម្មជីវកម្មប្រវ័ននឹងបានជួបនឹងអ្នកលេងដែលជាកូនរបស់ជាមេះទៅដល់ក៏បានពោលពាក្យលួងលោមបដោះបដងដល់នាងសុភាធរៈនឹងហើយព្រះសង្គីតិកាចារ្យសង្គីតិកាចារ្យនឹងគឺក្នុងសង្គេយនីណាចឹងណាមលោកបានលើកយកមកដាក់សេចក្តីទីខាងដើមដើម្បីបន្តទៅនឹងប្រធរិយគាថានឹងណាសវណ្ណការបត់ជាអ្នកលេងរារាំងភិកណីឈ្មោះសុភាកំពុងដើរទៅកម្មជីវកម្មប្រវ័នជាទីរីករាយភិកណីឈ្មោះសុភាក៏បានពោលនឹងសវណ្ណការបត់នោះថាអានេះពាក្យរបស់សង្គីតិកាចារ្យណាហើយបានបន្តទៅនៅប្រធរិយគាថាដែលមានសេចក្តីថាកំហុសដោយម្ដេចដែលអាត្មាបទុះដល់អ្នកបានជាអ្នកមឈូររាំងអាត្មាណែអវសោបារម្ភមិនគួរប៉ះពាល់នៅស្ត្រីដែលជាបព្វជិតទេណាពីព្រោះដែលបួសហើយណាមិនត្រូវបារម្ភមកចាប់ប៉ះពាល់អីទេណាកុំចាំបាច់និយាយដល់ទៅ
មនុស្សប្រុសហ្នឹងដែលតេរិឆានឈ្មោលអីហ្នឹងក៏មិនត្រូវទៅប៉ះទៅប៉ល់អីផងដែរចំពោះសាមណៈសាមណីដូចជាអាត្មានេះណាណាព្រះនាងពោលអញ្ចឹងណាបារោះមិនគួរប៉ះពាល់នៅស្ត្រីដែលជាបព្វជិតដូចជាអាត្មានេះទេសិក្ខាទាំងឡាយក្នុងព្រះសាសនារបស់ព្រះបរមសាសនាជាសិក្ខាគួរគោរពពាក្យហ្នឹងពាក្យសម្ដែងដោយសេចក្តីគោរពគឺថាគឺជារបស់ដ៏ធ្ងន់ដែលគួរដល់ការគោរពបូជាណាពីព្រោះបានជ្រាបទៅដល់ព្រះគុណរបស់ព្រះដែលមានប្រភេទណាចឹងបានមកឃើញសិក្ខាទាំងឡាយក្នុងព្រះសាសនារបស់ព្រះបរមសាសនាជាសិក្ខាគួរគោរពព្រះសុគតបានសម្ដែងឲ្យដល់អាត្មាហេតុដូចម្ដេចក៏អ្នកមកឈោករាំងអាត្មាណាហេតុដូចម្ដេចក៏បានជាមកឈោររាំងទាំងផ្លូវអាត្មាដែលជាស្ត្រីមានចំណែកនៃធัวដ៏បរិសុទ្ធមិនមានទីទួលគឺកិលេសអាត្មាមិនមែនដូចជាស្ត្រីដតីទេស្មើជាអ្នកបួសណាណាកុំមកវិវោអីជាមួយអាត្មាណារំលឹកណារំលឹកអ្នកជាបុគ្គលមានចិត្តល្អប្រកបដោយធូលីគឺរាគៈហេតុដូចម្ដេចក៏មកឈោរាំងអាត្មាដែលជាស្ត្រីមានចិត្តថ្លាស្អាតប្រសិជ្ជៈនៅធូលីគឺរាគៈគឺកាមរាគៈហ្នឹងមិនមានទីទួលគឺកិលេសមានចិត្តផុតស្រឡះហើយចាខណ្ឌបញ្ចកៈទាំងអស់ណាហ្នឹងអ្នកឯងហ្នឹងចិត្តកកល្អសៅមងវាអត់មានរឿងអីមកត្រូវគ្នាជាមួយនឹងអាត្មាដែលមានចិត្តថ្លាស្អាតប្រសិជ្ជៈនៅធូលីគឺកាមរាគៈនឹងទេពោលរំលឹកប៉ុណ្្នឹងទៅឯនោះស្ដាប់អត់បានទេទាំងពីព្រោះរូបព្រះនាងសុភានឹងស្អាតណាស់គ្របសង្កត់ចិត្តហើយខិតនៅណាហើយដែលពេលហ្នឹងក្នុងព្រៃក៏ស្ងាត់បើអញ្ចឹងទៅមានបំណងតែម្យ៉ាងណាដើម្បីរីករាយជាមួយនឹងព្រះនាងសុភាធារីហ្នឹងក៏បានពោលទាំងពោលហ្នឹងមិនចេះតិចទេចងគាថាពោលទៀតណាបកែអីចឹងទៀតដល់គាថាទាំងនាងជាស្ត្រីនៅក្រមុំផងមិនអាក្រក់ផងគឺស្អាតណាណាអាបព្វជានឹងធ្វើប្រយោជន៍អ្វីឲ្យដល់នាងបានដូចថាមកបួសនឹងបួសធ្វើអីណានៅក្មេងកំមុំអញ្ចឹងហើយស្អាតអញ្ចឹងមកបួសនឹងបួសបានអីពេលដូចជាថាយកអាស្អាតទៅមកចោលទៅទេក្នុងខ្លួនហ្នឹងណាអត់ស្ដាយទេខ្ញុំនេះស្ដាយជាងអីហើយណាហ្នឹងក្នុងនេះអញ្ចឹងណាប្រហែលហើយអញ្ចឹងប្រហែលអញ្ចឹងណាណាចូលនាងបោះបង់ចោលនៅកាសាយៈជ័យវរចេញទៅណាចោលទៅចោលអាស្បង់ជពូហ្នឹងទៅណាហើយចូលមកយើងនឹងបានត្រេកត្រអាលក្នុងព្រៃដែលមានផ្ការីកល្អ
ណាសាសងគ្នាបណ្ដើគ្នានិយាយគ្នាអីចឹងទៅក្នុងព្រៃហ្នឹងណាឲ្យចោលអាសង្កត់ហ្នឹងចឹងទៅពួកអ្នកបុះហ្នឹងណាដើមឈើទាំងឡាយហាក់ដូចជាតាំងឡើងដោយលំអងផ្កាគឺថាលំអងគេសនឹងធ្លាក់ចុះមករយរាយពេញនឹងឯងទៅជាប់នៅនឹងដើមអីអីទាំងអស់ហ្នឹងបក់សັບសាយនៅក្លិនដល់ក្រអូបសັບទឹះនេះជាវសន្តរដូវជាដំបូងជារដូវនាំមកនៅសັບនាងចូលមកយើងនឹងត្រេកត្រអាលក្នុងព្រៃដែលមានផ្ការីកល្អដើមឈើទាំងឡាយមានចុងស្គុះស្គាយដោយផ្កាលុះត្រូវខ្យល់បក់មកក៏ហាក់ដូចជាបន្លឺសំឡេងឡើងបើសិនបើនាងនឹងចូលទៅកាន់ព្រៃម្នាក់ឯងនាងនឹងត្រេកត្រអាលដូចម្តេចកើតមើលទៅភិកនីនឹងថាដើរតែឯងនឹងវាអត់សប្បាយទេអានឹងតាមសភាពនៃចិត្តរបស់ខ្លួនឯងវាកើតឡើងវាអញ្ចឹងចឹងណាប៉ុន្តែអាសភាពនៃចិត្តរបស់សវណ្ណការរបត់នឹងទៅលួងលោមជាមួយនឹងសុភាធេរីមើលទៅគឺថាដាក់វាអត់ចូលគ្នាដូចទឹកនឹងប្រេងទៅតែម្ដងចឹងចិត្តមួយបង្អោនទៅរកវិវេកធម៌ណាបង្អោនទៅរកនិព្វានសុខណាផលសុខសុខនៅក្នុងវិមុតបង្អោនទៅរកសេចក្តីស្ងប់ស្ងាត់រីករាយនៅក្នុងផ្កាឈើគឺវិមុតណាក្នុងវិមុតអរិយផលណាចឹងណាមានចិត្តបង្អោនទៅរីករាយទីណោះដែលជាផ្កាឈើពេញទៅដោយព្រះអរិយបុគ្គលពេញទៅដោយសប្បុរសមិនមានការប្រកាន់មិនមានការហ៊ុនហែងមានភារៈដាក់ចុះណាគឺព្រះនិព្វានចិត្តនឹងបង្អោនទៅរោគនិស្សរណៈវិវេកហើយដល់ទៅសវណ្ណការបត់នឹងរៀបរាប់ពីរឿងកាមគុណរឿងព្រៃឈើការឈើអីទាំងអស់នេះហើយដើម្បីនឹងត្រេកអរអីជាមួយគ្នានឹងដាក់ទៅវាអត់ចូលទេមែនទេទៀតណាគុណចាស់ញាតិញោមស្ដាប់ទៅក៏យល់ដាក់ទៅវាអត់រលាយចូលគ្នាទេបានដូចថាវាមិនអាចទៅជាការលួងលោមអីបានទេណាព្រោះចិត្តនឹងវាអត់មានបានមកជាប់ជំពាក់ត្រេកអរអីនៅក្នុងកាមគុណនេះណាវាដាច់ជាសមុឆេទៅហើយហើយវាមានតែការត្រេកអរទៅនៅក្នុងព្រះនិព្វានអីនោះដូច្នេះទោះជាលួងលោម100គេថា1000គេថាយកមាសយកប្រាក់យកសម្បត្តិសួរសម្បត្តិទឹកអីមកលួងលោមក៏អត់បានដែរអត់បានសោះដែរណាដោយចាំកិនរីជាដកដែលព្រះអង្គសម្ដែងចំពោះព្រះនាងយសោធរារាហុលមេតាអញ្ចឹងប្រពរឿងហ្នឹងកាលដែលព្រានទៅបាញ់ព្រះបរមពុរិស័ទណាចាំកិនរៈព្រះបរមពុរិស័ទហ្នឹងទៅហើយលួងលោមចាំកិនរីអញ្ចឹងណាអាពាក្យលួងលោមហ្នឹងដាក់ទៅវាអត់ចោះទេវាអត់ចូលក្នុងចិត្តគេណរៃហ្នឹងឯងមកពីអីមកពីឧបនិស្ស័យដែលធ្លាប់ស្មោះស្ម័គ្រជាមួយព្រះបរមពុរិស័ទហ្នឹងមករាប់ជាតិជាអណែកហើយហើយវាសន្សំកន្សៃសារពេចតែស្មោះត្រង់ហ្នឹងមក
ហើយណាមួយកំពុងតែសោយសោកទៅនៅក្នុងរឿងប្តីខ្លួននឹងដែលត្រូវដោយព្រួញដេកត្រាំនៅក្នុងឆ្លុកឈាមនឹងអញ្ចឹងទៅហើយព្រៀននេះគេលួងលោមស្រឡាញ់នាងគេណោហ្នឹងវាអត់ចូលទេទៀតនាងគេណោហ្នឹងមានតែបតិចផ្ដាសាមកវិញណាក្នុងកាលហ្នឹងបតិចផ្ដាសាណាឲ្យម៉ែឪប្រពន្ធកូនឯងស្អីស្អីណាណោណារឿងណានេះខ្ញុំប្រាប់តែនឹកឃើញពីរឿងដែលថាវាដាក់ទៅវាអត់ចូលទេពេលលួងលោមហ្នឹងបន្តែខ្ញុំនឹករលឹកក្នុងទីនេះមានសេចក្តីជ្រះថ្លាទៅនឹងចិត្តរបស់ព្រះនាងសុភាហ្នឹងដែលបងអោនទៅរកព្រះនិព្វានណាគឺស្ដាប់ទៅជ្រះថ្លាទៀតជ្រះថ្លាហ្នឹងវិវេកធម៌ណាសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខហើយมันអាចដើម្បីនឹងដកចេញមកវិញបានទេណាហើយចេះតែលួងលោមតែរៀបរាប់ពីស្អីស្អីណាណាអានេះជាស្ត្រីដែលឥតមានមិត្តសម្លាញ់ចង់ទៅកាន់ព្រៃធំដែលប្រសិជ្ជៈមនុស្សគួរឲ្យស្ញប់ស្ញែងជាព្រៃដែលហ្វូងមរឹកសាហាវនៅអាស្រ័យជាព្រៃដែលដំរីចុះព្រែងនិងមេដំរីបុកបែននាងប្រៀបដូចជារូបតុក្កតាដែលសូនទៅដោយមាសឆ្អិនឬដូចជាស្ត្រីទេពអប្សរត្រាច់ទៅក្នុងអតីតឈ្មោះចតរតម្នាក់នាងជាស្រីល្អឥតឧបមាបើនាងបានប្រដាប់ទៅដោយគ្រឿងស្លៀកដណ្ដប់មានសាច់ដ៏ល្អឥតសុខមនៅក្នុងដែនកាស្រីមិនដឹងជានាងល្អទៅប៉ុណ្ណាទេលោកលោកណាបើបានមកនៅជាមួយខ្ញុំទៅនាងទុកសក់អីវិញអន្លាយមកស្លៀកសំពត់សាច់ល្អឥតមាត់ល្អអញ្ចឹងទៅវាត្រូវនឹងសាច់នាមនឹងទៅអូនទាំងស្អាតទៅណាទេលួងលោមអញ្ចឹងហើយដាក់ចូលទេពាក្យលួងលោមហ្នឹងណាដែលនាងសុភាប្រើប្រាស់សម្ពុតកាសាវៈដោយសេចក្តីជ្រះថ្លាគោរពទៅនៅក្នុងព្រះរាមានរភាណាដែលត្រួតត្រងសម្ពុតកាសាវៈហ្នឹងជាអ្នកមានវត្តបរិបត្តិល្អណាហើយខ្លួនឯងក៏មានបុណ្យមានឧបនិស្ស័យបានមកត្រួតត្រងនៅសម្ពុតកាសាវៈហ្នឹងហើយស្រាប់តែសរសើរអាសម្លៀកបំពាក់កុហកហ្នឹងលួងលោមនាងបានដែរណាហ្នឹងបើនាងនៅក្នុងចន្លោះព្រៃខ្ញុំនឹងលុះនៅក្នុងអំណាចរបស់នាងនាងជាស្ត្រីមានភ្នែកស្រទន់ដោយកិនរីជីវិតរបស់ខ្ញុំជាទីស្រឡាញ់ក្រៃក្រៃលែងជាងនាងនោះមិនមែនទេលោមលោកណាអានឹងចូលក្នុងកុហកណាតែស្រឡាញ់នាងនឹងជាងជីវិតខ្លួនឯងទៅទៀតហ្នឹងអានឹងពាក្យលួងលោមវាចឹងហើយណាស្រឡាញ់ណាស្រឡាញ់ជាងជីវិតបងទៅទៀតណាកុហកអីហ្នឹងតាមពិតវាស្រឡាញ់ខ្លួនឯងហ្នឹងដើម្បីឲ្យបានចិត្តបានរូបកាយរបស់គេហ្នឹងវារឿងស្រឡាញ់ខ្លួនឯងទេប៉ុន្តែពាក្យលួងលោមដោះដងឲ្យគេស្លាប់ចិត្តហ្នឹងចឹងឯងចឹងណាស្រឡាញ់គេហ្នឹងជាជីវិតខ្លួនឯងទៅទៀតណាហើយបើនាងនឹងធ្វើតាមពាក្យខ្ញុំនាងចូលមកនាងចូលនៅគ្រប់ក្រុមផ្ទះជាសក់ចោះនាងនឹងនៅក្នុងប្រាសាទមិនមានខ្យល់ពួកនាងនារីចូលធ្វើនៅការខ្វាយខ្វល់បំរើដល់នាង
ចូលនាងត្រួតត្រងនៅសម្ពុតមានសាច់មាត់ដែលនាំមកអំពីដែនកាសីចូលនាងតែងខ្លួនដោយការកម្រងនឹងគ្រឿងលៀបចុះខ្ញុំនឹងផ្គត់ផ្គង់គ្រឿងអភរណៈផ្សេងផ្សេងច្រើនយ៉ាងដែលរចនាហើយដោយមាសកែវមណីនិងកែវមុខដាដល់នាងតាមពិតនោះនាងសុភានឹងជាកូនជាថៃនាងសុភានេះជាថៃក្រុងរាជគ្រឹះស្រីមហាសាលមានទ្រព្យច្រើនទៀតណាបើគេចេះត្រេកអរនឹងរបស់ទាំងអស់ហ្នឹងគេមិនមែនទៅពោះទេហើយអ្នកដែលមកស្ដីតណ្ដឹងគេហ្នឹងសិតតែជាថៃបុតរាជបុតមកពីស្រុកផ្សេងផ្សេងទៀតបើគេចេះត្រេកអរហ្នឹងគេមិនមកពោះទេអីឯងនឹងលួងលោមដោយមាសដោយកែវមណីកែវមុខដាអីហ្នឹងលួងលោមអត់បានទេចឹងណាប្រាថ្នាចាប់ដួងចាំយកមករបស់ឯងលេងហើយណាអាហ្នឹងវាបានតែសេចក្តីຕົកបានសេចក្តីក្តៅក្រហាយហើយប្រាថ្នាលោតឡើងកម្មកំពូលភ្នំព្រះសិនេរុហើយណាបំណងនឹងលោតចូលភ្លើងដោយខ្លួនឯងហើយអាហ្នឹងវាទៅជាចឹងទៅវិញទៅណាចូលនាងឡើងកម្មដំណេកថ្មីល្អដែលស្អាតមិនមានធូលីព្រោះបាននាងជំនះល្អហើយដោយកាពេដែលក្រាលដោយកំរាលរោមជាមញាត់ដោយសំឡីមានតម្លៃច្រើនប្រដាប់ដោយក្លិនចាំមានក្លិនក្រអូបនាងជាស្ត្រីប្រព្រឹត្តព្រះមច្ឆានាងនឹងដល់នៃការចាស់ក្រំគ្រាត្រង់អវយវៈទាំងឡាយរបស់ខ្លួនដូចជាការអបល់លូតផុតពីទឹកដែលអមនុស្សគួងហែងរសានឹងជាវត្ថុឥតមានណាប្រើប្រាស់កើតអានឹងបានថាវាស្ដាយវាឃើញគេស្អាតអញ្ចឹងទៅទុកឲ្យចាស់ចោលទៅទេអញ្ចឹងវាស្ដាយតែលួងលោមហ្នឹងថាកុំឲ្យចាស់ចោលចាស់ទៅងប់ទៅដឹកចោលឆេះអស់សាច់ឈាមអវយវៈដែលស្អាតហ្នឹងចាំចូលមកចឹងណាចូលមករីករាយទាំងអស់គ្នាអញ្ចឹងទៅមិនណាចាំចាស់ទៅសុំទៅបួសអាហ្នឹងវាជាគំនិតរបស់អ្នកដែលប្រមាថហ្នឹងវាអញ្ចឹងណាណាដែលគិតឃើញទៅនៅក្នុងរឿងសប្បាយត្រេកអររីករាយហ្នឹងគិតឃើញថាវាជាខ្លឹមសារនៃជីវិតគិតឃើញថាវាជាសេចក្តីសុខពិតប្រាកដនោះនាងរួចបានព្រះធេរីនឹងពោលទៅថាហេតុដូចម៉េចបានជាអ្នកឯងគិតខុសអញ្ចឹងសម្លឹងមើលមកអាត្មានឹងព្រោះឃើញនៅអារម្មណ៍ដែលសន្តមត់ថាមានក្លិននៅក្នុងរូបកាយនេះពេញទៅដោយសាកសពគ្រាន់តែជាការចម្រើនទៅព្រៃស្ម័គ្រសាមតែប៉ុណ្្នឹងទេជារាងកាយដែលបែកធ្លាយជាធម្មតាកុំយល់ខុសមកចំពោះរូបកាយនឹងពញ្ជលដោយមេត្តាអត់មានខឹងក្រោតទេព្រោះអស់ហើយអស់ការខឹងក្រោតហើយខែមប៉ណ្ដឹងមកនៅតែស្ដាប់មិនបានទេអត់បានទេសវណ្ណការរបស់ដែលជាអ្នកលេងទៅក្នុងកាមគុណនឹងបានពោលថាភ្នែកនេះភ្នែកនាងនេះស្អាតណាស់តែដូចជាភ្នែកកូនមរឹកញីអញ្ចឹងភ្នែកកូនមរឹកដែលទៅកើតមកវាស្អាតខ្មៅថ្លាយងទៅតែម្ដងអញ្ចឹងឬក៏ដូចជាភ្នែកនាងកិន្នរីក្នុងចន្លោះនៃភ្នំតម្រេកក្នុងកាមរបស់ខ្ញុំនេះរមែងចម្រើនក្រៃលែងព្រោះឃើញនៅភ្នែករបស់នាងណាអានឹងគឺថាវាចាប់យកភ្នែកហ្នឹងខ្លាំងណាស់ណាវាស្អាតណាស់ហើយដល់ទៅយើងវាអត់ស្ូវស្អាតដឹងថាគេជឿចិត្តអាកន្លែងហ្នឹងខំទៅគូភ្នែកវាមិនស្ូវខ្មៅខាងក្រោមហ្នឹងឲ្យគេសាក់ឲ្យខ្មៅអាតបខាងក្រោមហ្នឹងជុំវិញអញ្ចឹងទៅព្រោះ
ធ្វើឲ្យគេស្រឡាញ់មើលទៅខ្មៅអញ្ចឹងទៅអាហ្នឹងសត្វដាំងសត្វដាំងទៅធ្វើអញ្ចឹងទៅគេស្រឡាញ់អញ្ចឹងណាអាហ្នឹងហើយនាងនោះវាអត់មានទៅគូទៅស័កអីវាស្អាតពីកំណើតមកអញ្ចឹងដោយសារបន់ណាអញ្ចឹងទៅសវណ្ណការរបត់ហ្នឹងក៏រៀបរាប់ថាស្រឡាញ់ភ្នែកហ្នឹងណាតម្រេក្នុងកាមហ្នឹងគឺឡើងក្រៃលែងទៅព្រោះភ្នែករបស់នាងហ្នឹងដូចជាភ្នែកកូនមរឹកឬក៏ភ្នែកនាងកិន្នរីនៅនឹងចន្លោះភ្នំអញ្ចឹងកាមគុណរបស់ខ្ញុំហ្នឹងរមែងចម្រើនឡើងក្រៃលែងព្រោះឃើញភ្នែករបស់នាងដែលប្រៀបដូចជាត្របកនៃការអបល់ត្រង់មុខប្រសិជ្ជៈនៅមន្ទិលប្រកបឆ្មើដោយមាសវាសំទៅនឹងផ្ទៃមុខដែលស្មើសាច់ម៉ត់ហ្នឹងប្រកបដូចជាមាសនៅដែលសាច់វាស្អាតហ្នឹងវាម៉ត់ម៉ត់ដូចជាសាច់មាសអញ្ចឹងទៅហើយវាឡើងពណ៌ទៀតឡើងពណ៌ដូចជាមាសអញ្ចឹងទៀតណាហ្នឹងមនុស្សក្នុងសម័យពុទ្ធកាលហ្នឹងមានស្អាតរហូតដល់ទៅមានសម្រស់ពន្លឺចេញពីខ្លួនទៀតក៏មានដែរណាណែនាងមានរូបស្រស់ស្រាងមានភ្នែកថ្លាស្អាតបើទុកជាយើងទៅកាន់ទីឆ្ងាយក៏នៅតែរលឹកនឹកឃើញនាងម្នាងនាងមានភ្នែកថ្លាដូចជាភ្នែកកិន្នរីឥតមានអ្វីមួយជាទីស្រឡាញ់នៃខ្ញុំជាងភ្នែករបស់នាងទេដល់ពេលហ្នឹងព្រះនាងសុភាក៏បានពោលជាបន្តបន្តនៅប្រគាថា12គាថាដែលមានអត្ថន័យគួរដល់ការសិក្សាគួរដល់ការស្ដាប់ដល់ក្រៃលែងទៀតណាប្រជាពាក្យនៃព្រះរាជបុគ្គលឲ្យបានស្ដាប់ពីព្រះដ៏មានប្រភពមកផងវាជាច្បាស់ដោយខ្លួនឯងទៅនៅក្នុងសច្ចធម៌នឹងផងព្រះនាងធរីក៏ពោលថាអ្នកប្រាថ្នានៅធីតាជាអរោះរបស់ព្រះពុទ្ធនេះឈ្មោះថាប្រាថ្នាដើម្បីដើរទៅកាន់ផ្លូវខុសណាគឺដើរទៅកាន់ផ្លូវដែលមានបន្លាអីចឹងទៅណាវាអត់មានដើរផ្លូវត្រូវទេឈ្មោះថាស្វែងរកព្រះច័ន្ទមកធ្វើជាល្បែងលេងឈ្មោះថាប្រាថ្នាដើម្បីលោតឡើងទៅកាន់ភ្នំសុនេរុឥឡូវនេះប្រសិនបើរាគៈក៏បីមានដល់អាត្មាក្នុងអារម្មណ៍ណាអារម្មណ៍នោះមិនមាននៅក្នុងលោកព្រមទាំងទេវលោកអារម្មណ៍នៅក្នុងលោកនេះព្រមទាំងទេវលោកនឹងគឺអត់មានអារម្មណ៍ណាដែលឲ្យអាត្មាត្រេកអរទេអាត្មាមិនដឹងនៅដំណើរនោះថាមានភាវៈអ្វីស្មើដោយរាគៈទេព្រោះជារាគៈនោះគឺថាអាត្មាបានដកចោលហើយចម្រឹះដោយអរិយមគ្គរាគៈនោះអាត្មាបានកំចាត់ចេញហើយដូចជាភាជាអ្នកដាក់នៅឆ្នាំពឹសដែលបុគ្គលបោះចោលទៅក្នុងរងើកភ្លើងហើយអាត្មាមិនឃើញនៅដំណើរនោះថាមានសភាវៈអ្វីស្មើដោយរាគៈទេបានជារាគៈនោះអាត្មាដកចោលទាំងរឹសដោយអរិយមគ្គហើយណាមិនឃើញថាអ្វីដែលវានាំមកនៅទុកនៅទោសឲ្យដូចជារាគៈនឹងទេណានាំមកនៅការកង្វល់នាំមកនៅការដែលវាមានកង្វល់រវល់ទៅនៅក្នុងភពនោះនឹងខណ្ឌបញ្ញកៈដែលស្ត្រីណាមិនបានពិចារណាឃើញឬថាស្ត្រីណាដែលមិនបានចូលទៅអង្គុយចិត្តព្រះសាស្តាអ្នកចូលប្រឡោមលួងលោមនៅស្ត្រីប្រកបដូចឆ្នោះចុះណាហ្នឹងគឺស្ត្រីណាដែលមិនបានពិចារណានៅបញ្ចខណ្ឌណាហ្នឹង
បើអ្នកចង់លួងលោមលួងលោមស្ត្រីអីនោះចុះណាអ្នកនោះណាគឺវាអាចទៅតាមការលួងលោមរបស់អ្នកប៉ុន្តែឥឡូវនេះអ្នកនឹងចង្អៀតចង្អល់ព្រោះអាស្រ័យភិក្ខុណីនេះជាអ្នកដឹងនៅអរិយសច្ចៈបើអ្នកនៅតែលួងលោមចំពោះអាត្មាអ្នកមានតែការចង្អៀតចង្អល់តែប៉ុណ្ណោះឯងព្រោះថាស្មារតីរបស់អាត្មាបានតម្កល់ភ្ជាប់ខ្លួនហើយក្នុងបុគ្គលអ្នកជេរនិងអ្នកថ្វាយបង្គំក្នុងសពនិងទុកគឺថាជាមួយនឹងអ្នកជេរក្តីអ្នកថ្វាយបង្គំក្តីគឺបានតម្កល់ចិត្តមកមួនហើយណាមិនបានញាប់ញួរទៅតាមគេជេរនិងដែលគេថ្វាយបង្គំទេព្រមទាំងសពទុកក្នុងជីវិតនេះដែលវាមានតាមផ្លូវកាយហ្នឹងណាណាចិត្តនឹងស្មារតីនឹងបានតម្កល់ជាប់ខ្លួនហើយចិត្តរបស់អាត្មាមិនជាប់នៅក្នុងអារម្មណ៍ទាំងអស់នោះព្រោះដឹងច្បាស់ថាសង្កតារម្មណ៍ជារបស់មិនស្អាតសង្កតារម្មណ៍គឺអារម្មណ៍ដែលមានបច្ច័យតតែងជារបស់មិនស្អាតព្រោះមិនទៀងណាមិនស្អាតជាទុក្ខជាអនត្តាអញ្ចឹងទៅនឹងជាអសុភៈនឹងផងដែរអាត្មាជាសាវិការបស់ព្រះសុគតជាអ្នកដើរទៅដោយយានគឺអថង្គិកមៈណាគឺថាទៅកាន់ព្រះនិព្វានណាទៅតាមផ្លូវហ្នឹងទៀតអត់មានអឡោះអាល័យអីនៅក្នុងលោកនេះទេមានសគឺកិលេសដកចោលហើយឥតមានអាសវៈជាអ្នកត្រេកអរក្នុងផ្ទះស្ងាត់ព្រោះថាអាត្មាបានឃើញនៅរូបយន្តឈើរូបឈើដែលគេធ្វើណាជាក្រងថ្មីដែលតតែងដល់វិចិត្រចងរឹតទៅដោយខ្សែសរសៃទាំងឡាយនិងឈើកន្លាស់ទាំងឡាយដូចជាគេរំដោយអាការផ្សេងផ្សេងកាលបើខ្សែសរសៃនិងឈើកន្លាស់នោះដាច់ដេកចេញក៏រត់ដាច់រដកចេញចឹងកន្លាស់នោះដាច់រដកចេញរត់រាយរលំរង្គោះបាក់បែកចាប់ចាយកាលបើរូបយន្តរង្គោះដាច់ចាប់ចាយហើយបុគ្គលមានកបីបាននៅរូបយន្តនោះទេណារូបហ្នឹងគឺដូចជារូបយន្តដែលចងទៅដោយខ្សែឬដាក់ទៅដោយឈើកន្លាស់អញ្ចឹងហ្នឹងវាដាច់ខ្សែទៅសណ្ដោរង្គោះកន្លាស់ហ្នឹងទៅវារត់រាយទៅអញ្ចឹងទេរូបនោះណាបុគ្គលកបីតម្កល់ចិត្តក្នុងរូបនោះដូចម្ដេចកើតរាងកាយទាំងឡាយរត់គឺថារាងកាយរបស់ខ្ញុំនេះរបស់អាត្មានេះដូចគ្នានឹងរូបយន្តដែរបើវាចាក់រូបធម៌មានចក្ខុជាដើមនោះហើយរមែងប្រព្រឹត្តទៅមិនបានឡើយរាងកាយបើវាចាក់រូបធម៌ហើយប្រព្រឹត្តទៅមិនបានទេបុគ្គលក៏បីតម្កល់ចិត្តក្នុងរាងកាយនោះដូចម្ដេចកើតលោករៀបរាប់ពីរាងកាយដែលថាស្អាតដែលថាល្អហ្នឹងវាដោយការផ្សំគុំណាដោយក្រងឆ្អឹងបិទបូកលៀបទៅដោយសាច់និងឈាមពះទៅដោយស្បែកណាចឹងណាចងរឹតទៅដោយសរសៃមានឆ្អឹងវែងឆ្អឹងខ្លីតូចធំអីទាំងអស់ហ្នឹងហើយដែលយើងសម្គាល់ថាស្អាតល្អហ្នឹងដោយសារសុភៈសញ្ញារបស់យើងទេចឹងដល់ទៅជាមួយនឹងព្រះអរិយបុគ្គលដែលលោករំងាប់នៅកាមរាគៈហើយនោះលោកឃើញទៅជារឿងផ្សេងហើយចឹងណាឃើញទៅជារបស់ដែលមិនគួរឲ្យត្រេកអរទៅហើយវាជាធម្មជាតិមានតែប៉ុណ្្នឹងឯងណាវាមានទុក្ខវាមានទោសក្នុងហ្នឹងវាមានភាពមិនទៀងជ្រាក្រំជ្រាក្នុងហ្នឹងវាមិនបាន
គួរឲ្យត្រេកអរទៅនៅក្នុងរបស់ហ្នឹងទេអាសពសញ្ញាទេវាចិត្តតែឲ្យឲ្យអត្តន័យទៅថាស្អាតណាស់ថាល្អណាស់ពិសេសណាស់អីទៅនៅក្នុងរូបសម្លេងក្លិនរសឬក៏ទ្រង់ត្រេកសន្តានពួរសម្បល់ហ្នឹងនោះណាបុគ្គលឃើញរូបស្ត្រីដែលគេគូនឹងចិញ្ចាំងលាបលួនដោយថ្នាំដ៏ស្រស់យ៉ាងណាមិញអ្នកមានការឃើញវិបរិទ្ធក្នុងរូបនោះក៏យ៉ាងនោះដែរបញ្ញាជារបស់មនុស្សឥតប្រយោជន៍ទេឬលោកសំប្រៀបទៀតទៅពីរឿងរូបគំនូរដែលគេគូនោះគូនឹងចិញ្ចាំងណាហើយអ្នកមើលមករូបអាត្មាហ្នឹងដូចរូបគេគូអញ្ចឹងណាណាដូចរូបគេគូអញ្ចឹងរូបដែលអ្នកឃើញហើយត្រេកអររីករាយនឹងនោះណាអ្នកកុំយល់ច្រឡំអ្នកកុំវង្វេងក្នុងរូបនេះឡើយបញ្ញារបស់អ្នកឯងនឹងឥតតាមប្រយោជន៍អីទេឬមិនក៏មិនមកគិតមិនក៏មិនពិចារណាមើលណាគិតតែមិនឃើញទេសវណ្ណការបត់នោះណាចឹងព្រោះកាមរាគៈនឹងវាគ្រោកសង្កត់ចិត្តទៅហើយណាម្ល៉េះឲ្យស្ដាប់ពាក្យប៉ុណ្ណឹងមកនៅតែស្ដាប់អត់បានអញ្ចឹងហើយនាងនឹងពោលតទៅទៀតទាំងព្រះនាងសុភាធិរីហ្នឹងណែបុគ្គលអន្តពាលដែលល្ងងខ្លៅហ្នឹងខ្លៅដូចជាខ្វាក់អញ្ចឹងអ្នកស្ទុះចូលមកចិត្តនៅអត្តភាពដល់តាទេគូណាអត្តភាពហ្នឹងទៅទេដូចជាថ្ងៃបដើកូនដែលតាំងនៅពីខាងមុខគេស្ទុះចូលមករកអត្តភាពទៅទេអត់មានចាប់យកអីបានទេទាំងយកអីបានទេដូចជាថ្ងៃបដើកូនអញ្ចឹងឬដូចជាយល់សពឃើញអញ្ចឹងណាជាឡើងអត់បានអីទេដូចជាយល់សពឃើញដើមឈើមាសអញ្ចឹងទេពុំនោះដូចជារូបយន្តដែលក្រំគ្រាក្នុងកណ្ដាលនៃជន់តែរៀបរាប់ពីភ្នែកម្ដងណារៀបរាប់ពីភ្នែកព្រោះសវណ្ណការរបត់ហ្នឹងសរសើរពីភ្នែកណាពពុះបាំងស្បែកកណ្ដាលភ្នែកហ្នឹងឬក៏ព្រាកទឹកភ្នែកហ្នឹងឬក៏ពក់បាយភ្នែកហ្នឹងតែងកើតក្នុងបណ្ដុលនៃភ្នែកនោះដូចជាពពុះទឹកលាក់ដែលបកលប្រោះលើកំរាលជាមស្ងួតព្រោះថាសន្តានរបស់ភ្នែកមានពួរផ្សេងផ្សេងដែលសង្ខារតតែងហើយអានឹងបានរៀបរាប់អំពីសភាពនៃភ្នែកហ្នឹងវាអត់មានស្អីទៅគួរឲ្យត្រេកអររីករាយទេណាប៉ះអីតិចមកឈឺសាក្រហមណានឹងត្រង់កន្លែងភ្នែកហ្នឹងរោគកើតឡើងណាចក្ររោគគោហ្នឹងហើយបើមិនបានសម្រួលទេភ្នែកហ្នឹងនាំមកនៅរាគៈនាំមកនៅទោសៈមោហៈនាំមកនៅទុក្ខទុះទៅជាអាសវៈដេកត្រាំក្នុងសន្តានទៅជាយោគៈណាប្រកបឲ្យចិត្តនឹងឯងលិចលង់ទៅដោយអាស្រ័យតែភ្នែកហ្នឹងបានឃើញរូបហើយមិនបានធ្វើទុកក្នុងចិត្តនោះដូច្នេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដូចជាមេគោដែលបកស្បែកហើយទៅឈួរនៅកន្លែងណាណាក៏សັບឬខំអញ្ចឹងពុទ្ធង សរណង កច្ឆាមិតហមំ សរណង កច្ឆាមិសង្ឃង សរណង កច្ឆាមិសូមអនុមោទនីរងចាំស្ដាប់ព្រះធម៌ជាបន្តការស្ដាប់ព្រះធម៌ដោយល្អតហានោអរហតាំងតហមំនិព្វានបតិយាសោសោសង្ឃនិព្វតេបញ្ញំអបមត្តោវិចខណោសូមអនុមោទនីស្ដាប់ដូចតទៅមេកោដែលអត់ស្បែកអញ្ចឹង
ភាសៈទាំង6នេះចក្ខុសម្ផស្សៈនេះហើយសោតសម្ផស្សៈហើយចមោះដាកាយចិត្តនេះជាទីកន្លែងដែលសត្វគឺកិលេសនឹងវាខំទៅព្រោះវាប៉ះទប់នឹងអារម្មណ៍ហើយកិលេសវាកើតឡើងណាហើយជាទីចាក់ដោតទៅនៅទីក្តីលំបាកលំមិនក្នុងចិត្តនឹងដោយសារតែទ្វារ6នឹងឯងនឹងដល់ទៅព្រះនាងសុភាធេរីនឹងបានពោលអំពីសភាពនៃភ្នែកចឹងវាគ្រាន់តែជាពពុះដូចជាពពុះទឹកលាក់អីទៅចឹងទេណាស់នឹងរៀបរាប់ពីសភាពនៃភ្នែកនឹងដែលវាមិនស្អាតមិនល្អអីទេនៅក្នុងភ្នែកនឹងនោះណាស់នាំមកនៅក្តីទុកនាំមកនៅក្តីកដៅទៅហើយរឿយរឿយបើមិនបានសម្រួលទៅដល់ភ្នែកនឹងទេណាស់មានទុកមានទោសរិសាភ្នែកនឹងដល់ចឹងទៅព្រះនាងសុភាភិកនីមានចិត្តឥតជាប់ជំពាក់បានឆ្កៀលភ្នែកជាទីស្រឡាញ់ចឹងឆ្កៀលភ្នែកម្ខាងចឹងក្នុងព្រះអតិថាប្រាប់ថាឆ្កៀលភ្នែកម្ខាងណាខ្វេះភ្នែកខ្លួនឯងហ្មងចឹងមកពីអីមកអំពីពលរៀបរាប់12ពគាថានឹងហើយណាគេ12គាថាអំបញ្ញមិញនឹងហើយសវណ្ណការបត់នឹងនៅតែឈួលរេរាំងពាំងនាងគិតទៅណាក៏ដើរទៅដើម្បីនឹងលួងលោមនាងដោយប្រការផ្សេងផ្សេងបំណងនឹងចាប់ប៉ះកាយនាងហ្នឹងដល់ចឹងទៅនាងសុភាធេរីក៏ខ្វេះភ្នែកម្ខាងឲ្យប្រដៅទៅណាបើចេះតែថាភ្នែកនាងស្អាតភ្នែកនាងស្អាតតម្រេចរបស់ខ្ញុំនឹងកាន់តែខ្លាំងឡើងអញ្ចឹងខ្វេះភ្នែកឲ្យទៅណាព្រះនាងសុភាភិតនីមានចិត្តឥតជាប់ជំពាក់បានឆ្កៀលភ្នែកជាទីស្រឡាញ់មិនជាប់ជំពាក់ហើយក៏ឲ្យដល់បរោះនោះក្នុងពេលនោះដោយពាក្យថាណោណាណាហោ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 ហើយលេខបូកពីលើណាហោអាត្មាឲ្យភ្នែកដល់អ្នកចូលអ្នកយកភ្នែកនោះទៅចុះខ្វេះព្រឹបបានលៀនឲ្យក្លៀនចឹងរាគៈរបស់បរោះនោះក៏ប្រះចេញទៅក្នុងឋានៈនោះផងបរោះនោះបានញ៉ាំងភិកនីនោះឲ្យអត់ទោសក្នុងទីនោះផងដោយពាក្យថាម្នាលនាងជាព្រះមចារិនីសួស្តីចូលមានដល់នាងការប្រព្រឹត្តអនាចារបែបនេះនឹងមិនមានដល់ខ្ញុំទេបើខ្ញុំបៀតបៀនជនដែលមិនមានរាគៈយ៉ាងនេះក៏ហាក់ដូចជាខ្ញុំអោបភ្លើងដែលកំពុងតែឆេះសន្ធោសន្ធៅឬចាប់នៅអសេរពឹសបើដូច្នោះសូមសួស្តីកើតមានដល់នាងសូមនាងអត់ទោសដល់ខ្ញុំណាពេលហ្នឹងគឺតក់ស្លុតតែម្ដងទៀតផក់ស្លុតវាមិនដែលបានមកនឹកស្មានថានាងនឹងអាចធ្វើមកដល់ម្លឹងហ្នឹងមិនអាចនឹកស្មានដល់ចឹងទៅវាតក់ស្លុតណាញួរជើងញួរដៃហើយក៏សូមខមាទោសសូមខមាទោសហើយក៏គេចបាត់ទៅចឹងហ្នឹងបានថាមនុស្សស្រីយើងហ្នឹងវាមិនដល់ទៅថ្នាក់អីខ្វេះភ្នែកខ្វេះអីទេប៉ុន្តែកុំចេះតែហាប់កុំចិត្តតែលៀបកុំចិត្តតែគូវាហែមប៉ុណ្ណឹងទៅវាក្រាន់ហើយព្រោះវាអាចមានបញ្ហាដោយសារទៅពីរឿងរូបស្អាតហ្នឹងណាចឹងណាមានបញ្ហាវាត្រូវមានអំណាចគៀបសង្កត់ណោហ្នឹងគេត្រូវស្រឡាញ់គេត្រូវស្នេហាដល់ចឹងយើងគិតមិនបានទៀតណាគិតមិនបានហើយដល់ទៅគិតមិនបានទៅវាអាចមានការតិចតិនទៅច្រើនក្នុងរឿងហ្នឹងចឹងណា
វាអាចថាអ្នកដែលមកស្រឡាញ់យើងហ្នឹងគេមានភិយាមានអីរបស់គេហើយអីចឹងទៅអាហ្នឹងវាជារឿងរ៉ាវដែលកើតឡើងក្នុងជីវិតព្រោះហេតុតែរឿងយើងមិនបានប្រយ័ត្នប្រយែងចឹងណាសម្ដែងខ្លួនល្អស្អាតទៅនៅក្នុងពពួកជនទាំងឡាយហ្នឹងវាមានគ្រោះថ្នាក់ច្រើនដល់ជីវិតណាណាវាមិនដល់ថាយើងត្រូវទៅខ្វេះភ្នែកគូមុខគូមាត់កវេនកវាមអីឲ្យអាក្រក់មើលហ្នឹងទេណាមួមល្មួនធម្មតាទៅហើយសម្រួមទៅណាកុំបញ្ចេញកុំសម្ដែងអីពេកណាណាដូចណាត្រួយអំពិលណាណានាងនាងត្រួយអំពិលនោះបើនាងឯងខ្ជិលមិនសូវទុកធ្ងន់តែលឯងចេញត្រួយតិចព្រួយអាសន្នទទួលទុកតន់ជាមួយកង្កែបណាពេកវាត្រូវគ្នានឹងកង្កែបមាត់រៀងជាវ៉ែបែបរៀងសង្ហានោះធ្លៀងធ្លាក់ដំបងចង្កោងដុល្លារណាប្រយ័ត្នកង្វាខ្វាចេញពីរន់សិតតែស្ថិតនៅក្នុងអំណាចនៃសេចក្តីវិញ្ញាណដែលប្រព្រឹត្តទៅនៅក្នុងរឿងកាមគុណនឹងទាំងអត់មានបានសុខបានស្ងប់អត់មានបានអីរួចផុតចាកពីទុក្ខបានធូរស្រាលអីទេមានតែធ្ងន់ធ្ងរទាំងអញ្ចឹងយើងត្រូវរកសេចក្តីល្អដោយគុណធម៌វិញទាំងស្ដាប់ព្រះអរិយសាវកអរិយសាវិកាទៅយើងរកសេចក្តីល្អដោយគុណធម៌ណាណាព្រោះសេចក្តីល្អដោយគុណធម៌មានចិត្តបង្អោនទៅរកវិវេកធម៌អញ្ចឹងទៅយើងនឹងបានរំដោះគ្រោះពីវដ្តសង្សារនេះបានហ្នឹងអញ្ចឹងទៅហើយដល់តែយើងមានគុណធម៌អីអញ្ចឹងទៅរឿងល្អក្នុងជីវិតយើងក៏វាបានទៅតាមគុណធម៌ហ្នឹងប្រសិនបើមានគ្រោះកម្មគ្រោះកាចអីទីអតីតមកយើងគេចមិនរួចតែគង់យើងមានគុណធម៌ក្នុងបច្ចុប្បន្ននឹងឯងដើម្បីបានជាទីពឹងទៅផងដែរនឹងបានថាសូមឲ្យល្អដោយគុណធម៌ទាំងសូមឲ្យល្អដោយគុណធម៌រូបកាយនឹងធម្មជាតិរៀបចំមកល្មមល្មមប៉ុណ្ណាហើយក៏ប្រពន្ធនឹងទៅតែសូមឲ្យល្អដោយគុណធម៌ណានឹងជាសេចក្តីសុខស្ងប់នឹងបានជាគ្រឿងការពារណាក្នុងដំណើរជីវិតរបស់យើងការពារក្នុងបច្ចុប្បន្ននេះមិនបានព្រោះបាបកម្មមានមកតែក៏យើងអាចការពារអបាយភូមិការពារសេចក្តីវិនាសក្នុងបរលោកដោយសារយើងមានគុណធម៌តែយ៉ាងទៀតបើយើងមិនសម្ដែងសម្ញែងនៅរឿងរូបកាយនិងសាច់ឈាមនិងសម្រស់នឹងទេទេអាហ្នឹងក៏វាមិនសូវជាមានបញ្ហាអីដែរណាយើងបិទបាំងដោយសម្លៀកបំពាក់ចិត្តចិត្តទៅបិទបាំងទៅដោយធัวហិរិអតបៈទៅដោយគុណធัวទៅហ្នឹងក៏យើងនឹងបានជួបនៅបន់ល្អផត់សម្ដានល្អវាទៅតាមសភាពនៃគុណធម៌នោះឯងហ្នឹងគ្រាន់តែលើកឡើងអំពីប្រយោជន៍អំពីគុណដែលយើងត្រូវយកមកប្រដាប់ខ្លួននឹងឯងចឹងណាចំកុំនឹកឃើញថាវាល្អវាស្អាតទៅដោយអលង្ការកុំគិតថាវាស្អាតទៅល្អទៅនៅក្នុងរឿងស្រុកសង្ហារបៀបខាងក្រៅនឹងទៅខ្លាំងពេកចឹងណារហូតដល់មិនបានគិតគូរអំពីគុណធម៌អីក្នុងខ្លួនសោះណាដល់ចឹងទៅវាទៅជាទុតិយានអណ្ដែតក្នុងលោកនេះប្រាថ្នាត្រូវការតែរបស់ខាងក្រៅណាសូមសេចក្តីសុខពីរបស់ខាងក្រៅចឹងទៅវាអាចធ្លាក់ចូលទៅនៅក្នុងរណ្ដៅរងើកភ្លើងចឹងណានឹងដល់ទៅទីកន្លែងហ្នឹងទីកន្លែងហ្នឹងអញ្ចឹងទៅអ្នកលេងហ្នឹងគេគេចខ្លួនបាត់ទៅ
ភិក្ខុណីនោះលុះរួចអំពីបរោះជាអ្នកលេងនោះហើយក៏បានទៅកាន់សំណាក់នៃព្រះពុទ្ធដ៏ប្រសើរនៅពេលដែលបានឃើញមហាបរិស័កលក្ខណៈរបស់ព្រះបរមសាស្តាទៀតដោយអំណាចអានុភាពដ៏ខ្លាំងក្លាក្នុងការនេះឯងចក្ខុក៏កើតឡើងដូចពីដើមព្រោះបានឃើញនៅមហាបរិស័កលក្ខណៈដែលកើតអំពីបញ្ញាសម្ភារដ៏ប្រសើរនេះវាជារឿងអចិន្ត័យយៈមួយណាទៀតយើងគិតមិនឃើញទេតែជារឿងមហាបរិស័កលក្ខណៈរបស់ព្រះដ៏មានពុទ្ធាពុទ្ធានុភាពរបស់ព្រះអង្គដែលនៅមានភ្នែកម្ខាងមើលឃើញព្រះអង្គទៅត្រាប់តែភ្នែកម្ខាងទៀតត្រូវកើតឡើងវិញចឹងណាអស្ចារ្យដល់ម្លឹងណាចឹងហ្នឹងសម្រាប់ព្រះនាងសុភាណាភេរីព្រះនាងសុភាដែលមានរឿងរ៉ាវនៅឯជីវកម្មពវ័នដោយសេចក្តីប៉ុណ្ណឹងហើយជាទីសិក្សាសម្រាប់កណាគុណចាស់ផងដែរហើយញាតិញោមទីប្រុសទាំងអស់ទាំងខ្ញុំទាំងឯងទាំងបាទទោះជាមិនដាច់ម្ដាក៏មានចិត្តបងអោនទៅរកវិវេកធម៌ទៅរកសេចក្តីស្ងប់ស្ងាត់ដែលជាគុណមួយដ៏សពរតិជៈដើម្បីរួចផុតអំពីឧបទ្រពចង្រៃក្នុងដំណើរជីវិតនេះទាំងសូមអនុមោទនាប៉ុណ្ណាហើយថ្ងៃសពទៅវេលវ័នក៏ធំណាចឹងណាណាហើយត្រឡប់មកវិញនៅណាឡោមណាឡោមដូចជាមានលើមានក្រោមអីចឹងផងចឹងរួចទៅថ្ងៃសៅទៅណាហើយសៅចឹងណាថ្ងៃសៅហ្នឹងព្រៃព្រៃស្វាយណាចុះស្័យម៉ាទៅម៉ោង8ណាហើយយើងរៀននៅណាឡោមចឹងណាហ្នឹងគណៈកម្មការកណ្ដាលសូមនមស្ការបាទខ្ញុំជំរាបតែត្រង់ថាតែរតនៈដល់អង្គម្ដងម្ដងសូមគោរពនូវខ្ញុំនមស្ការបាទអង្គមកណ្ដាលគុណជាគ្រប់ព្រះអង្គទាំងអស់ដោយសេចក្ដីគោរពកតរាននិងបានបំពេញបុណ្យកុសលជាមួយកណ្ដាលគុណចាស់ណាបានលោកបំរុងឧបការៈដោយបកាផ្សេងផ្សេងនៅក្នុងកិច្ចការងារដើម្បីបាននិមន្តមកស្ដាប់ព្រះធម៌និងបានសិក្សាព្រះធម៌ក្នុងឱកាសពេលវេលាជាប្រក្រតីនៅលើវត្តសំពៅមាសថ្ងៃពុទ្ធថ្ងៃប្រខោះនិងនៅនៃវត្តបណ្ដាឡើងសៅរ៍ទឹកណាម៉ោងច្រើនតែម៉ោង 3:45 នាទីណាតែដល់ម៉ោង5ជាងទៅណា15នាទី20នាទីនឹងហើយបានបំរសើរក្នុងការសន្សំបំដល់ប្រការផ្សេងផ្សេងគ្រប់ទីកន្លែងហើយបានសម្ដែងពធទុកដាក់ប្រាក់មួយជាពធរួមទៅក៏បានច្រើនពាន់ម៉ឺនប្រមាណដល់បានប្រគេនដល់ព្រះគុណម្ចាស់រកជួយញាតិញោមស្រីប្រុសទាំងអស់នឹងម្ដងចុះណាស់ទេណាស់ឲ្យបានរីកអរីករក្រែងលោថាមិនបានជូនអីទៀតដូច្នេះពេលនេះក៏សូមប្រកាសដល់ព្រះគុណម្ចាស់ញាតិញោមបានត្រេកអរចុះហើយនឹងបានសិក្សាពធស្ដាប់ពធតទៅទៀតណាសូមអនុមោទនាណាណានេះមានចំណូលក្នុងគ្រប់គ្រងខ្ញុំបាទតែងតែបានចូលរួមស្ដាប់ព្រះធម៌ក្នុងពិធីចម្រើនព្រះបរិត្តនៃកម្មវិធីបងផ្សេងផ្សេងខ្ញុំបាទបានឃើញព្រះសង្ឃសូត្រធម៌ផង
ប្រោះចិត្តឬក៏បាចការផងទៅតែថ្ងៃទី23ខែខែមេសានេះណា2007ហ្នឹងនៅក្នុងពិធីអពាពិពាហ៍មួយអ្នកសម័យដើមការបាននិមន្តព្រះសង្ឃវត្តសំពៅមាសចំនួន4អង្គមកចម្រើនព្រះបរិត្តអ្នកសម័យដើមការបានប្រគេនភេសជ្ជៈទឹកតើនិងជើងទៀនដាក់កាមលីចំពោះព្រះសង្ឃរួចហើយក្នុងពេលព្រះសង្ឃសូត្រធម៌មិនបានប្រោះទឹកតើឬបាចការទេសំណួរតើក្នុងពិធីចម្រើនព្រះបរិត្តព្រះសង្ឃប្រោះទឹកឬបាចការមលីដល់អ្នកសម័យដើមការខុសពីនៃសង្ឃដែរទេបើខុសណាតើខុសយ៉ាងដូចម្តេចវាមានសំខាន់នៅក្នុងរឿងកាយសង្សតិៈណាព្រោះកាយសង្សតិៈនេះវាមិនមែនគ្រាន់តែទៅចាប់តាអង្អែលផ្ទាល់កាយនិងកាយទេសូម្បីវត្ថុដែលបោះទៅនឹងណាដែលទៅប៉ះនឹងកាយគេក្តីចំពោះកាយស្ត្រីហ្នឹងគឺมันអាចយើងទៅបោះអីប៉ះកាយអីគេចឹងទេកុំចាំបាច់ដល់ទៅប៉ះនឹងកាយគេសូម្បីតែវត្ថុដែលបោះទៅនឹងរបស់ដែលគេបោះចេញពីកាយរបស់គេនោះមកណាມັນក៏អត់បានដែរទេវត្ថុនិងវត្ថុហ្នឹងប៉ះវត្ថុនិងវត្ថុវត្ថុអីដែលវិខុបោះទៅត្រូវវត្ថុរបស់ស្ត្រីនោះណាដូចជាឧទាហរណ៍ថាផ្ការបស់នាងម្នាក់ហ្នឹងណាកម្មលេងទៅហើយបោះទៅហើយពិខុលោកក៏ចាប់ដុំគ្រោះអីមួយបោះទៅឲ្យត្រូវផ្កាគេហ្នឹងណាអាហ្នឹងក៏ជាបាត់ដែរទាំងពីព្រមប៉ុន្តែវាមិនធ្ងន់ដល់ទៅសង្ឃាពិសេសដែលក្នុងកាយសង្ឃិទ្ធិដែលជាមេដើមនៅក្នុងសង្ឃាពិសេសហ្នឹងណាណាវាបន្តមកដល់ទៅបាត់ទុកកត់អីចឹងទៅព្រោះណាទៅនៅក្នុងអាបត្តិចឹងដូច្នេះក្នុងការប្រោះចិត្តទៅនឹងក៏វត្ថុរបស់វិខុដែលធ្វើទៅឲ្យត្រូវកាយគេនឹងប៉ះយកកាយយកអីបាចទៅលើគេនឹងណាវាតកតូងទៅនឹងបំណងចេតនាប៉ះផ្កល់ចាយគេនឹងចឹងតែមានអញ្ចឹងបានជារោគខ្លាចរោគអត់ធ្វើណាទៅណាណាហើយនេះសាមណេរសំសំបូណាកំសំអីវត្តបាសាក់លើអាស្មាភិបាលណាមានទំនួលចំសួរលោកគ្រូនៅក្នុងព្រះត្រៃបីដកលេខ21ទំព័រ86បន្ទាត់34បានសម្ដែងថាគ្រានោះឯងព្រះសារីបុត្រដ៏មានអាយុណាចេញអំពីទីពួនក្នុងសាយ័នហៈសម័យហើយចូលទៅរក
ព្រះបណ្ណមន្តានិបតដែលមានអាយុលុះចូលទៅដល់ហើយក៏ពោលរយៈណាស់មួយអំឡើងហើយក៏អង្គុយក្នុងទីដ៏សំគួរលុះព្រះសិរីបតអង្គុយក្នុងទីដ៏សំគួរហើយក៏បានពោលពាក្យដូច្នេះនឹងព្រះបណ្ណមន្តានិបតដែលមានអាយុថាមនាលអវសោលោកដែលមានអាយុប្រព្រឹត្តព្រះមច្ឆរយៈធម៌ក្នុងសំណាក់ព្រះដែលមានទុភិយដែរឬណាបណ្ណមន្តានិបតនឹងក៏តបថាមនាលអវសោយ៉ាងនឹងហើយហើយព្រះសិរីបុត្រសួរថាមនាលអវសោដែលមានអាយុប្រព្រឹត្តព្រះមច្ឆរយៈធម៌ក្នុងសំណាក់ព្រះដែលមានទុភិយដើម្បីបរិសុទ្ធនៃសិលឬណាហើយក៏ចិត្តទៅសួរតទៅទៀតណាដើម្បីបរិសុទ្ធនៃចិត្តដើម្បីបរិសុទ្ធនៃទឹកភេទហូតតទៅដើម្បីបរិសុទ្ធនៃញាណទស្សនៈឬហើយព្រះបណ្ណមន្តានិបតហ្នឹងក៏លោកចិត្តទៅឆ្លើយថាមិនមែនត្រឹមតែប៉ុណ្្នឹងទេគឺមិនមែនត្រឹមតែបរិសុទ្ធនៃសិលមិនមែនត្រឹមតែបរិសុទ្ធនៃចិត្តមិនមែនត្រឹមតែបរិសុទ្ធនៃទឹកភេទទឹកភេទវិសុទ្ធិណាណាហូតតទៅនឹងណាគឺថាមិនមែនត្រឹមតែប៉ុណ្្នឹងទេព្រះសិរីបុត្រហ្នឹងក៏បានសួរទៅថាមនាលអវសោលោកដ៏មានអាយុប្រព្រឹត្តព្រះមច្ឆរយៈធម៌ណាក្នុងវិសុទ្ធិ7នេះមនាលអវសោមិនមែនត្រឹមតែប៉ុណ្្នឹងទេណាបើយ៉ាងនេះលោកដ៏មានអាយុប្រព្រឹត្តព្រះមច្ឆរយៈធម៌ដើម្បីអ្វីព្រះបណ្ណមន្តានិបតហ្នឹងក៏តបថាមនាលអវសោព្រះមច្ឆរយៈធម៌ដែលខ្ញុំប្រព្រឹត្តក្នុងសំណាក់ព្រះដ៏មានទុភិយដើម្បីអនុបាទាបរិនិព្វានទេតើព្រះសិរីបុត្រក៏សួរថាវិសុទ្ធិទាំង7ហ្នឹងមានសីលវិសុទ្ធិហ្នឹងលោកសួរម្ដងមួយម្ដងមួយណាសីលវិសុទ្ធិហ្នឹងជាអនុបាទាបរិនិព្វានឬហ្នឹងលោកតបថាមិនមែនទេណាពីព្រោះសីលវិសុទ្ធិហ្នឹងគឺជាសង្កតធัวទៀតវិសង្កតធัวចិត្តវិសុទ្ធិរហូតវិសុទ្ធិទាំង7ហ្នឹងជាសង្កតធัวឯអនុបាទាបរិនិព្វានហ្នឹងគឺជាអសង្កតធัวណាអញ្ចឹងគឺវិសុទ្ធិ7ហ្នឹងមិនមែនជាអនុបាទាបរិនិព្វានទេណាណាហើយដល់ចាំទៅគុណចាស់មិនយល់ទេណាហើយមិនយល់ត្រង់ពាក្យថាអនុបាទាបរិនិព្វានហ្នឹងទៅបានដល់អ្វីហើយការប្រព្រឹត្តព្រះមច្ឆរយៈធម៌ហ្នឹងបានដល់អ្វីណាការប្រព្រឹត្តព្រះមច្ឆរយៈធម៌ហ្នឹងគឺការប្រព្រឹត្តនៅធម៌ដ៏ប្រសើរហ្នឹងគឺសំដៅយកការប្រព្រឹត្តបរិបត្តិនឹងឯងណានៅក្នុងការអប់រំចម្រើនក្នុងសិលក្នុងសមាធិក្នុងបញ្ញាឬការប្រព្រឹត្តបរិបត្តិតាមព្រះធម៌តាមព្រះវិន័យហ្នឹងហើយជាប្រព្រឹត្តព្រះមច្ឆរយៈធម៌ហើយចឹងណាការអប់រំចម្រើននៅសតិប្បដ្ឋានណាសតិប្បដ្ឋាន4ហ្នឹងណាប្រព្រឹត្តទៅដើម្បីវិសុទ្ធិទាំង7នេះឯកាយណៈមគ្គណាណាឯកាយណៈមគ្គ
គឺថាផ្លូវឯងមានតែមួយណាណាសត្វតាមាំងវិសុទ្ធិយាគេណាផ្លូវឯងមានតែមួយហ្នឹងគឺប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធនៃសត្វទាំងឡាយហើយសេចក្តីបរិសុទ្ធនេះមិនមែនបរិសុទ្ធរូបកាយទេគឺបរិសុទ្ធចិត្តណាប៉ុន្តែចិត្តក្នុងទីនេះវាមានទាំងសិលណាវាមានទាំងសមថៈហ្នឹងដែលជារូបាវចរៈអរូបាវចរៈហើយវាមានទាំងទិដ្ឋិគឺបញ្ញាទិដ្ឋិសុទ្ធិហ្នឹងគឺបញ្ញាទិដ្ឋិសុទ្ធិកម្មខាវិតរណវិសុទ្ធិអញ្ចឹងទៅណាបរិសុទ្ធព្រោះបានឆ្លងនៅសេចក្តីសង្ស័យអត់មានសេចក្តីសង្ស័យក្នុងរូបធម៌និងនាមធម៌ទៀតទេព្រោះអីព្រោះបានដឹងថាធម៌ទាំងឡាយហ្នឹងកើតអំពីហេតុណាបាននៃសេចក្តីបរិសុទ្ធចឹងរួចទៅមគ្គាមគ្គញាណទេសនាវិសុទ្ធិបរិសុទ្ធព្រោះដឹងថានេះផ្លូវផ្លូវទៅកាន់ព្រះនិព្វានទៅកាន់ទីបំផុតទុកនេះមិនមែនជាផ្លូវទេហ្នឹងរួចទៅបដិបទាញាណទេសនាវិសុទ្ធិគឺបានដល់នៅសេចក្តីបរិសុទ្ធក្នុងដំណើរផ្លូវណាដំណើរផ្លូវហ្នឹងគឺវិបស្សនាញាណណាឃើញការកើតការរលត់នៃរូបធម៌និងនាមធម៌ហ្នឹងណារហូតទៅនៅក្នុងវិបស្សនាញាណហ្នឹងបានទទួលគ្នានឹងមគ្គញាណហ្នឹងគឺញាណទេសនាវិសុទ្ធិណាញាណទេសនាវិសុទ្ធិហ្នឹងគឺជាលោកុត្តរៈណាគឺជាអរិយមគ្គនៅក្នុងវិសុទ្ធិ7ហ្នឹងណាមានញាណទេសនាវិសុទ្ធិទី7ហ្នឹងគឺជាសព្វការបតនៈសក្កទេគេនិមៈអនាគេនិមៈនិងអរហតនៈហ្នឹងគេថាញាណទេសនាវិសុទ្ធិហ្នឹងវិសុទ្ធិ7ហ្នឹងដោយការអប់រំចម្រើននៅសតបដ្ឋាន4ចឹងប្រតិនៅក្នុងសេចក្តីបរិសុទ្ធទាំងសិលទាំងសមាធិទាំងបញ្ញាហ្នឹងគឺបរិសុទ្ធព្រោះមិនអាស្រ័យទៅដោយតណ្ហានិងទិដ្ឋិពីតណ្ហានិងទិដ្ឋិហ្នឹងវាអត់បានចូលទៅចាប់យកក្នុងសិលហ្នឹងក៏ទៅជាបរិសុទ្ធក្នុងចិត្តហ្នឹងក៏ទៅជាបរិសុទ្ធណាក្នុងការដែលត្រូវបរិសុទ្ធហ្នឹងគឺប្រព្រឹត្តទៅក្នុងវិសុទ្ធិ7ហ្នឹងចឹងដោយការអប់រំចម្រើននៅសតតឋានយើងត្រូវសិក្សាឲ្យបានយល់ពីសេចក្តីបរិសុទ្ធផងដែលកើតមកពីការអប់រំចម្រើនសតតឋានគុណអំណាចនៃសតតឋាន4ហ្នឹងគឺក្នុងការកម្ចាត់បង់នៅទិដ្ឋិតណ្ហាហើយសម្រាប់ជាលទ្ធផលគឺអនិច្ចតោចវិហរតិអនិច្ចតោចវិហរតិហ្នឹងគឺមានប្រកដីមិនអាស្រ័យទៅដោយតណ្ហានិងទិដ្ឋិហ្នឹងក្នុងសិលសមាធិបញ្ញាដែលកើតឡើងហ្នឹងគឺប្រព្រឹត្តទៅដោយចក្តីបរិសុទ្ធណាហើយនៅក្នុងឬសិលសមាធិបញ្ញានេះទៀតយើងសិក្សាទៅមានការយល់ឃើញចេះតែជាពាក្យតិនទៅជាពាក្យតិនទៅនៅក្នុងរឿងសិលមិនសូវទេតែរឿងសមាធិលោកិយៈហើយនឹងសមាធិលោកុត្តរៈនេះវាចិត្តទៅច្បូកច្បល់គ្នាហើយយ៉ាងទៀតអ្នកយល់អ្នកបកស្រាយហ្នឹងតេតួងទៅនឹងការគ្រប់គ្រង
អំពើរបស់ខ្លួនរៀងរៀងខ្លួនដល់ចឹងទៅវាអត់ចូលគ្នាចឹងអត់ចូលគ្នាណាដូចជានៅក្នុងអបនាជីវ័នណាអបនាជីវ័នហ្នឹងវាមានលោកិយៈវាមានលោកុត្តរៈណាអបនាជីវ័នលោកិយៈហ្នឹងវាមានរូបាវចរៈអរូបាវចរៈណាហើយមានទាំងកុសលមានទាំងកិរិយាណាអញ្ចឹងមហាកតកុសល9គឺរូបាវចរៈ5អរូបាវចរៈ4មហាកតកិរិយានោះមាន9ដែរគឺរូបាវចរៈកិរិយា5អរូបាវចរៈកិរិយា4រួមទៅជា18នៅស្រលលោកុត្តរៈ40ណាលោកុត្តរៈ40គឺមានមគ្គ20មានវិបាកហ្នឹង20បាទទៅជា40 20ហ្នឹងគឺមគ្គ4ហ្នឹងណាសតាបតមៈសកតេគានិមៈអនាគានិមៈនិងអរហតមៈហ្នឹងមគ្គ4ហ្នឹងណាមគ្គ4ហ្នឹងណាសោតាបត្តមគ្គសកតេគិមិមគ្គអនាគិមិមគ្គអរហតមគ្គហ្នឹង4ហ្នឹងក្នុងបឋមឈាន4ក្នុងទុតិយឈាន4តតិយឈាន4ចតុតិឈាន4បញ្ញមឈាន4ណាសោតាបត្តមគ្គហ្នឹងវាមានគ្រប់ឈានទាំង5សកតេគិមិមគ្គអនាគិមិមគ្គអរហតមគ្គអីដូចគ្នាទៀតវាអាចទៅសម្រាប់ក្នុងបញ្ញមឈានក៏មានសម្រាប់ទីបឋមឈាននឹងទៅក៏មានចឹងបានគិតទៅតាមឈាននឹងដោយពិសដាអានឹងពិសដាហើយ4 5ដងវា20អានឹងលោកុត្តរៈឈានណាណាយើងកុំឲ្យលើសូទិឈាននឹងគឺលោកិយៈតែម្យ៉ាងវាមានលោកុត្តរៈឈានអញ្ចឹងវិបាកលោកុត្តរៈវិបាកនឹងក៏20ដូចគ្នាណាព្រោះវានៅក្នុងមគ្គវិថីណាមគ្គវិថីហ្នឹងតែក្នុងបឋមឈានបឋមឈានទាំងអស់ហ្នឹងទាំងមគ្គទាំងផលហ្នឹងទុតិយឈានតយឈានចតុតិឈានបញ្ញមឈានអីដូចគ្នាណាតែមគ្គផលហ្នឹងគឺព្រោះវានៅក្នុងមគ្គវិថីហ្នឹងជាមួយគ្នាបើមគ្គវិថីហ្នឹងក្នុងបញ្ញមឈានមគ្គហ្នឹងក៏បញ្ញមឈានវិបាកដែលកើតឡើងក៏ក្នុងបញ្ញមឈានណាអញ្ចឹងបានមគ្គនឹង20ផលនឹងដែលជាលោកុត្តរវិបាកនឹងក៏20ទៅជា40ហ្នឹងវាព្រឹតទៅក្នុងជីវ័នបានហៅថាអបបណាជីវ័នវាមានដល់ទិសដាទៅគឺលោកុត្តរ40ហ្នឹងណាបើគិតដោយសង្ខេបតែ8ទេតែ8ទេណាហើយមហកតកុសល9មហកតកិរិយា9 2ដង18 18និង8 26អានឹងបើយើងគិតដោយសង្ខេបតែដោយពិសដាលោកិយៈដែលនៅ9 2ដង18តដែលហើយលោកកតរៈដែលឡើងទៅជា40មកទី8 5ដងណាអានឹងហើយនៅក្នុងសេចក្តីនេះខ្ញុំចង់ដែងបាទលើកឡើងនោះដើម្បីចង់បញ្ជាក់ឲ្យឃើញថាការដែលឈានលោកុត្តរៈកើតឡើងក្នុងទីនេះ
គឺសោតាបត្តមៈដែលកើតឡើងនឹងសូម្បីមិនបានអប់រំចម្រើនណាសូម្បីបុគ្គលនឹងឯងមិនបានចម្រើននៅឈាមដែលជាលោកកៃដែលជាសម្បត្តិណាលោកអត់បានចម្រើនបានដល់ឈាមដែលជាអបនាឈាមមានការចម្រើនកសិណចម្រើនអនាបាចម្រើននៅព្រះមរិហាចម្រើនអាសុខអីទេអត់បានទេបឋមឈាមលោកអត់មានទេលោកស្ដាប់ព្រះគួរទៅបានសម្រេចសត្វតាបត្តមៈសត្វតាបត្តផលហ្នឹងណាដូចជាវិសាខាអីអនាថបិនិកសិទ្ធិអីហ្នឹងលោកអត់បានសម្រេចបឋមឈានរហូតឈានហ្នឹងគឺអត់មានទេព្រោះបើបានសម្រេចត្រូវទៅកើតក្នុងព្រំមលោកហើយហើយច្រើនទៀតណាច្រើនទៀតណាស្ដាប់ធัวពេលដែលស្ដាប់ហ្នឹងត្រូវបានរហូតដល់ទៅរាប់ចំនួនមិនអស់ណាដល់មិនមានសម្រាប់ឈានអីចម្រើនឈានអីទីខាងដើមមកទេណាអ្នកដែលចម្រើនបានបឋមឈានទុតិយឈានជាដើមហើយទៅបានសម្រាប់អ្នកផលហ្នឹងមានចំនួនតិចទេណាចំនួនតិចទេឯអ្នកដែលមិនបានចម្រើននៅបឋមឈានទុតិយឈានអីដែលជាផ្នែកសម្បត្តិលោកិយៈហ្នឹងដែលប្រព្រឹត្តទៅដោយវិក្ខំភនៈបហាណៈហ្នឹងណាអ្នកដែលអត់មានវិក្ខំភនៈបហាណៈហ្នឹងណាណាមានតតាំងចិត្តបហាណៈណាដោយការរសាសិលដោយការអប់រំចម្រើនបាសនាដោយសារការស្ដាប់ព្រះធម៌ហ្នឹងប៉ុន្តែលោកុត្តរៈកើតឡើងក៏កើតក្នុងបឋមឈានអាហ្នឹងបឋមឈានលោកុត្តរៈតែម្ដងទេណាអត់មានទុតិយឈានតតិយឈានចតុតិយឈានទេណាព្រោះមិនបានចម្រើនផ្នែកខាងសម្បត្តិដែលជាវិក្ខំភនៈបហាណៈនេះកាលណាបើអត់មានគឺពេលដែលអ្នកផលកើតឡើងកើតក្នុងបឋមឈានហើយបឋមឈានហ្នឹងអត់អាស្រ័យនឹងសម្បត្តិទេពីព្រោះវាអត់មានប៉ុន្តែលោកុត្តរៈហ្នឹងវាត្រូវតែកើតឡើងក្នុងបឋមឈានដោយខ្លួនឯងអត់មានទុតិយឈានតតិយឈានទេព្រោះតែលោកុត្តរៈកើតក្នុងទុតិយឈានតតិយឈានឡើងទៅតើតែមានឈានដែលជាវិក្ខំភនៈបហាណៈឯណេះតើតែបានចម្រើនកសិណចម្រើនអនាបានសតិដែលចម្រើនព្រហ្មវិហារធម៌មេត្តាករុណាអីចឹងទៅណា